ត្រូវចាំទៅទៀតThank you.
ៅហើយចាំទីទីមកបានទីមកដល់ហើយទីនឹងវាយបាត់ចាក់នេះដល់ខ្សែនេះតោះមិនបាញ់ទីតំរើទីឡើងគាត់ទីខ្លួនទៅមិនខ្លួនមិនចង់ហើយដល់ពីគេនឹងឆ្ងាយទៀតទៅជួបទៀតវិញខ្ញុំនៅដល់ទៀតតោះវិញអំឡេដូចអំឡេដូចមកបងប្អូនតែដូចនេះសិក្សាពីទីទៅខ្ញុំចង់បានកំណងច្រើនតាមបងពេញមួយណាហើយចង់ឲ្យនេះអូខេមកហើយឡានមកមកយកមកទៅសុំរ៉ាទៅបងប្អូនអើយ
对啊，